អភិបាលខេត្តបន្ទាយមានជ័យចេញគោលការណ៍ឲ្យទិញស្រូវត្រូវអនុវត្តដោយគ្នាទៅនឹងខេត្តបាត់ដំបងមួយគីឡូក្រាមតម្លៃមិនក្រោម1400រៀលសម្រាប់ស្រូវបការរំដួលប្រភេទលេខ1ទឹកត្រឡាចហ្វ្រេស៊ីឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត អភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរាត្រីរួមដំណើរជាមួយប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តប្រធានមន្ត្រីពាណិជ្ជកម្មខេត្តអភិបាលស្រុកក្រមប្រឹក្សាស្រុកឃុំនិងមន្ត្រីពាក់ព័ន្ធបានចុះជួបផ្ទាល់ជាមួយក្រុមឈ្មួញនិងប្រជាកសិករនៅកន្លែងប្រមូលទិញស្រូវក្នុងឃុំស្វាយជែកស្រុកស្វាយជែកខេត្តបន្ទាយមានជ័យនៅក្នុងឱកាសនោះអភិបាលខេត្តបន្ទាយមានជ័យបានចេញគោលការណ៍ឲ្យការទិញស្រូវដូចនឹ
ក្រុមការងារចម្រុះខេត្តដែលមានខាងកសិកម្មខេត្តពាណិជ្ជកម្មខេត្តអាជ្ញាធរមូលដ្ឋានក្រុមហ៊ុនបៃតងបាននឹងកំពុងជួយសម្រាប់សម្រួលជាប្រចាំជាមួយឈ្មួញនិងប្រជាកសិករតាមគោលដៅដែលបានរៀបចំកាលពីថ្ងៃទី 17 ខែវិច្ឆិកាឆ្នាំ 2022 ក្រុមការងារបានជួបជាមួយភាគីពាក់ព័ន្ធរួមមានមួយទីតាំងនៅស្រុកភ្នំស្រុកមួយទីតាំងនៅស្រុកប្រណិតព្រះនិងបីទីតាំងនៅស្រុកស្វាយជ័យនិងបីទីតាំងនៅស្រុកថ្មពួកប្រជាកសិករគ្រប់គោលដៅបានសាទរនឹងការអនុវត្តថ្លៃគោលនេះក្នុងករណីមានបញ្ហាអ្នកទិញអនុវត្តមិនត្រឹមត្រូវសូមប្រជាកសិករមេត្តាតាក់ទងជាមួយមេឃុំឬមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបន្ទាយមានជ័យតាមរយៈលេខទូរស័ព
Fresh, fresh, freshy, ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy winter melon, refreshingly cools.